គ្នាយើងហើយថ្ងៃនេះថ្ងៃទី2នៅការធ្វើដំណើរពីភ្នំពេញទៅសៀមរាបហើយការប្រយុទ្ធមិញគឺពិតជាមានព្រឹត្តិការណ៍ដ៏អស្ចារ្យមែនមានផ្កាយធ្លាក់មានអីដែលយើងបោះតង់ជាមួយនឹងមុងជ្រលក់ឆ្នាំដើម្បីការពារក្រុនចាញ់ដូចជាជួយដែលយកមកពីទ្វីបអឺរ៉ុបតាគឺស្ថានភាពវាអាចត្រួតត្រងបានរហូតដល់15អង្សាប៉ុន្តែសម្រាប់ខ្មែរយើងទៅហើយមានត្រឹម15អង្សាណាត្រូវចឹងបងអញ្ចឹងឥឡូវនេះខ្ញុំកំពុងតែស្ថិតនៅក្នុងទឹកដីអដាមហាខេត្តនេះក៏ហេតុឲ្យខ្ញុំធំនៅឡើយនេះប៉ុន្តែដល់សពអាចជា70គីឡូទីនេះខ្ញុំទៅដល់ទីនេះបាយហើយខាងនេះគឺម៉ោង9:00នៅក្នុងខេត្តកំពង់ឆ្នាំងប្រហែល9:00ព្រឹកកំពង់យ៉ាយ៉ាងសង្ឃឹមថាខ្ញុំនឹងអាចទៅជួបបងជលីដែលគាត់រត់ពីភ្នំពេញទៅកាន់ខេត្តសៀមរាបពួកខ្ញុំធ្វើដំណើរនេះគឺដើម្បីទៅចូលរួមលើកទឹកចិត្តដល់បងជលីហើយក៏ដូចជារត់ដើម្បីពេលដែលខ្ញុំទៅដល់នោះជាយើងទៅដល់ឲ្យទាន់គាត់ហើយយើងនឹងរត់ជាមួយគាត់ដើម្បីបញ្ចប់ការរត់របស់គាត់នៅថ្ងៃស្អែកខាងនេះអញ្ចឹងសង្ឃឹមថាខ្ញុំទៅដល់ថ្ងៃនេះជួបជាមួយគាត់នៅកន្លែងណាមួយហើយយើងនឹងឈប់សម្រាកជាមួយគាត់អាចស្អែកពួកខ្ញុំនឹងបន្តដំណើរជាមួយគាត់ចូលទៅដល់យកខារកាត់របស់ហ្នឹងយកទៅមន្ទីរពេទ្យកម្ពុជាអង្គរអញ្ចឹងអ្នកទាំងអស់គ្នាបើសិនជាចង់ donate ឬក៏ចង់បរិច្ចាគខារកាជាមួយនឹងការរត់របស់បងជនីអ្នកទាំងអស់គ្នានៅតែបន្តអាចបរិច្ចាគបានតាមរយៈ link ក៏ដូចជា page របស់បងជនីផ្ទាល់អូខេអរគុណច្រើនការជីកង់នេះឧបត្ថម្ភធំដោយរបស់ឆ្នាំអមីសត្រូវមានចេកមុងមានភួយហើយមានខោខ្លីនេះគឺជាអ្វីដែលខ្ញុំនាំនៅ trip របស់ខ្ញុំនៅថ្ងៃនេះខោខ្លីមួយហ្នឹងហើយមានតែខោខ្លីមិនទេហើយអាកូននេះវិញផេះផ្លុំកន្លែងហើយដែរឥឡូវ